បាទសួស្តីបងប្អូនអរគ្នាវីដេអូនេះបន្តនាំបងប្អូនទៅស្គាល់ទិដ្ឋភាពតាមដងផ្លូវបន្តទៀតបាទវីដេអូលោកមុនគឺចេញដំណើរពីឃុំរកានិងឃុំរលាំងកែននៃស្រុកកណ្ដាលស្ទឹងខែកណ្ដាលបាទឥឡូវនេះគឺនៅចុងផ្លូវថ្ងៃមុនគឺមកប្រសពគ្នាជាមួយនឹងផ្លូវ41បាទហើយខ្ញុំបាត់ស្ដាំឬផ្លូវ41បុកទៅផ្សារថ្នល់តាតឹងបងប្អូនបាទនេះគឺជាស្ពានគុនគ្រូបាទនៅគៀកជាមួយនឹងបាទនៃឃុំរលាំងកែនបាទកំពង់ត្រាំបាទប្លុកនេះផ្លូវ41នេះខ្ញុំបាច់ឆែកក្នុង Google ពេលចេញ51ចេញ41បាទខ្ញុំមិនដឹងថា51ឬ41ពិតប្រកបតាមចាំកន្លងមកហ្នឹងគឺខ្ញុំហៅផ្លូវនេះថាជាផ្លូវ41បាទហើយបាននិយាយពីប្រវត្តិផ្លូវនេះគឺយូរឆ្នាំហើយបងប្អូនបាទដែលមានស្ពានគុនគ្រូមានអីនេះបាទផ្លូវនេះជួសជុលយហោហែបាទចាក់ឥឡូវនេះគឺការបានចាក់កស៊ូចាក់អីបន្ថែមទៀតហើយបាទបងខ្ញុំធ្វើការជីកហ្នឹងគឺផ្លូវបានធ្វើបាទក្នុងរយៈជាង10ឆ្នាំហើយដែរអញ្ចឹងការខូចខាតគឺជីកមិនផុតទេប៉ុន្តែឥឡូវនេះឃើញបានជួសជុលកែលម្អបាទដូចចំណុចត្រង់នឹងអីបងប្អូនឃើញផ្លូវបានចាក់ជីកកស៊ូបានស្អាតហើយបងប្អូនបាទហើយកស៊ូនេះវាមានប្រភេទកស៊ូទៀតបងប្អូនណាខ្ញុំមិនជាអ្នកបច្ចេកទេសផ្នែកផ្លូវទេគ្រាន់តែឃើញថាបានល្អស្អាតស្រួលជីកបាទចំណុចនេះចឹងចម្ងាយពីចំណុចនេះបាទស្ពានគុនគ្រូនេះរហូតទៅដល់ផ្សារបាទណល់តឹងរៀងឆ្ងាយដែរបងប្អូនបើតែអ្វីដែលចាប់អារម្មណ៍នោះបងប្អូនមានបរិយមួយទៀតនេះបងប្អូនខាងឆ្វេងដៃនេះដូចជាបរិយលំជាងហៈបាទចឹងមានការរីកចម្រើនច្រើនមែនទែនបាទសម្រាប់ផ្លូវ41នេះដូចបងប្អូនបានដឹងហើយថារោងចក្របាទជាពិសេសរោងចក្រដែលនៅកណ្ដាលក្រុងនៅតំបន់វែងស្រេងនៅបាទនៅខាងបាទតួបង្ករមួយចំនួនបាទក៏បានផ្លាស់ប្ដូរទីតាំងលើកមកតាមជីក្រុងមានក្បាត់ក្រុងទី3ក្បាត់ក្រុងទី4ផ្លូវ41អីជាដើមដែលធ្វើឲ្យបាទនៅជីក្រុងនោះមានភាពអ៊ូអរមកមានញឹកបាទបណ្ដុំរោងចក្រការរស់នៅរបស់ប្រជាពលរដ្ឋហ្នឹងគឺកើតមានបាទដំណើរការសេដ្ឋកិច្ចទៅតាមនឹងដែរនៅ live ផ្លូវ41នេះបាទដែលខ្ញុំសង្កេតឃើញគឺបាទដោះដាលមែនទែនទាំងបាទវិស័យអចលនទ្រព្យវិស័យមុខរបរជាចំណូលសេដ្ឋកិច្ចផ្សេងៗទៀតហ្នឹងក៏ឃើញមានរីកចម្រើនហើយវិស័យដីធ្លីនេះបើតាមនៅប្លុកនេះក៏មិនថោកប្រហែលដែរបងប្អូនមករ៉េខ្ញុំឃើញគេដាក់ផ្លាកមាន200មាន300ដុល្លារក្នុងមួយការ៉េមានដល់ទៅកន្លែងខ្លះមានដល់ទៅ600ដែរណាបងប្អូនអញ្ចឹងថ្លៃមិនទេថោកទេបាទអញ្ចឹងបើផ្លូវនឹងដូចជាការបែងចែករវាងខេត្តកំពង់ស្ពឺនិងខេត្តកដាលបាទស្រុកអង្គស្នួលចេញពីកដាលស្ទឹងមកដល់ចូលដល់ទឹកដីនៃអង្គស្នួលហើយមកខាងទីខាងកំពង់ស្ពឺហ្នឹងមកខាងថាស្រុកអីទេកំពង់ស្ពឺបាទស្រុកកងពិសីដូចជាមិនមែនឬក៏ស្រុកស្អីផ្សេងទៀតបងប្អូនបាទអញ្ចឹងផ្លូវ41នេះហើយយើងបុកត្រង់ទៅដល់ផ្លូវជាតិលេខ5ដែរមកឆ្លងផ្លូវជាតិលេខ4ហើយទៅដល់ផ្លូវជាតិលេខ5ហ្នឹងទៅជាផ្លូវ51ដែលចាំចេញពីផ្សារណល់តឹងទៅណាបងប្អូនបាទទាំងផ្លូវស្អាតស្អាតបាទល្អស្អាតចឹងសំណង់លំនៅឋានក៏ដូចជាសំណង់ពាណិជ្ជកម្មអាជីវកម្មផ្សេងៗក៏កើតដុះដាលទៅតាមនឹងបាទហើយតែកន្លែងណាមានតែថាប្រភពសេដ្ឋកិច្ចមានន័យថាចរន្តលុយកាក់ច្រើនហ្នឹងកន្លែងហ្នឹងគឺថាមើលទៅរស់រវើកបាទរស់រវើកបងប្អូនបាទមិនទាន់ឃើញមានគូសគំនូសអីបាទបែងចែកទ្រង់ផ្លូវសម្រាប់ការបើកបរនឹងនៅឡើយទេបងប្អូនបាទផ្លូវនេះ
ណែសុំខាងអាជ្ញាធរផ្នែកដែលសាធារណការផ្នែកចែកទេសផ្លូវអីហ្នឹងបាទជួយសម្រួលឲ្យលឿនឲ្យផ្លូវស្រុកយើងធ្វើបានល្អច្រើនប៉ុន្តែពេលយើងមិនទាន់មានជាពិសេសគឺភ្លើងបំភ្លឺពេលរាត្រីណាពេលបើកបរពេលយប់អីហ្នឹងគឺងងឹតបបាក់បើកបរណាស់បាទពេលយប់យើងអត់មានភ្លើងបំភ្លឺផ្លូវបាទដំណាក់កាលទី1យើងធ្វើផ្លូវបានហើយទី2យើងចាប់ផ្ដើមដាក់ stop ដាក់ភ្លើងចរាចរណ៍ឲ្យបានត្រឹមត្រូវបាទបើ stop ខ្លះនៅរាជធានីភ្នំពេញនៅជិះបជ្រះបដ ாய் គ្នានឹងរញ៉េរញ៉ៃនៅឡើយទេទោះបីមាន stop បាទពួកដាក់ទៅវាអត់ទាន់ត្រូវ stop ហ្នឹងបាទនេះមានបរិយមួយទៀតបងប្អូនគៀកទៅខាងបាទណល់តឹងហើយបរិយនេះជាបរិយអីខ្លះទេបងប្អូនបាទមានជ័យឥតដំបាទឯកោខ្ញុំនឹងឡើងគាត់ជួយមើលបាទបរិយចេដំណល់តឹងបាទលំនៅឋាន YS បាទខ្ញុំបរិយធ្វើផ្ទះច្រើនច្រើនដែរបងប្អូនមិនធម្មតាទេអញ្ចឹងអ្នកដែលមកកសាងគាត់សិក្សាមើលតម្រូវការនៅតំបន់នេះការរីកចម្រើនមួយចំនួនដែរបាទផុតពីបរិយហ្នឹងមកដល់ចំណុចនេះទៅជាផ្លូវចាស់វិញបងប្អូនណាបាទកន្លែងនេះផ្លូវចាស់គាត់ខាតអញ្ចឹងបានគេកសាងបាទបន្ថែមជួសជុលកែលម្អឡើងវិញបាទអញ្ចឹងធ្វើរហូតតែម្ដងផ្លូវយើងបាទជួសជុលកែលម្អរហូតបាទដំបូងឡើយធ្វើឲ្យមានផ្លូវជិះមិនទាន់ជាប់មាំទេបាទប៉ុន្តែចាប់ពីដំណាក់កាលមានផ្លូវហើយឥឡូវគេចាប់ផ្ដើមកែលម្អពង្រឹងគុណភាពនៃការសាងសង់ណាបាទផ្លូវមួយខ្សែមួយខ្សែនេះចំណាយអស់លុយច្រើនណាស់បងប្អូនបាទមិនមែនតិចទេហើយរដ្ឋយើងអត់មានលុយខ្ចីគេពីក្រៅថែមទៀតបាទហើយយើងក៏ជាអ្នកចូលរួមចំណាយក្នុងការសងបំណុលដែលយកមកអភិវឌ្ឍប្រទេសនឹងដែរតាមរយៈអីខ្លះបាទតាមរយៈរបស់របរប្រើប្រាស់ដែលយើងបង់ពន្ធតាមរយៈប្រាក់ខែចំណូលអាជីវកម្មត្រូវបង់ពន្ធបាទបងប្អូនក៏គិតថាលេងសើចតែចំណុចហ្នឹងបងប្អូនណាអញ្ចឹងចូលរួមថែរក្សាផ្លូវទាំងអស់គ្នាគឺចំណោះខ្វះខាតហ្នឹងជួយរំលឹកដល់អ្នកគ្រប់គ្រងអ្នកកាន់ការសុខទេសរបស់យើងដែរបាទដល់ចំណុចផ្សារណល់តឹងបងប្អូនឃើញហើយបាទសំណងផ្ទះល្វែងក្តីសំណងផ្ទះអាជីវកម្មក្តីបាទគេចាប់ផ្ដើមអ៊ូអហើយបាទប្លុកនេះគឺធំដែរផ្សារណល់តឹងបងប្អូនតែមានរោងចក្រច្រើនបាទមនុស្សមានចំណូលច្រើនមួយខែមួយខែរាប់លានដុល្លារបងប្អូនបាទរោងចក្រកម្មករកាត់ដេរក្តីស្បែកជើងក្តីបើថាម្នាក់ប្រាក់ខែ250ចុះរាប់ពាន់អ្នករាប់ម៉ឺនអ្នកបងប្អូនបាទច្រើនបាទអញ្ចឹងចំណាយមួយខែមួយខែច្រើនបានចំណូលចូលស្រុកបាទបើអត់មានប្រភពលុយចូលស្រុកទេបាទអញ្ចឹងគឺថាសេដ្ឋកិច្ចអ្នកប្រើប្រាស់លុយក្នុងក្រុមមិនសូវមានអញ្ចឹងស្ងាត់ហើយបាទលក់ដូរប្រកបមុខរបរផ្សេងផ្សេងហ្នឹងក៏មិនសូវជាកាក់កបដែរបាទបងប្អូនផ្លូវនេះគឺជាផ្លូវខ្សែមួយដែលខ្ញុំថតផ្ដិតយកពីចំណុចបាទឃុំរលាំងកែនចំណុចស្ពានគុនគ្រូឈ្មោះមកកាន់ផ្សារថ្នល់តតឹងផ្លូវជាតិលេខ4បងប្អូនបាទបងប្អូនអាចទស្សនាពីការរីកចម្រើនផ្សេងៗនៃផ្លូវនេះបានឥឡូវនេះដល់ចំណុចស្តុបផ្សារថ្នល់តតឹងបាទផ្សព្វជាមួយផ្លូវជាតិលេខ4ហើយហើយខ្ញុំក៏បញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះដែរវីដេអូបន្ទាប់នឹងផ្ដិតយកទិដ្ឋភាពពីផ្សារថ្នល់តឹងទៅខាងផ្សារបៃចានម្ដងបងប្អូនបាទអញ្ចឹងអរគុណបងប្អូនដែលបានទស្សនាវីដេអូដល់ចំណុចនេះហើយក៏សូមជួយ Subscribe Like និង Share វីដេអូចែករំលែកទៅបងប្អូនផ្សេងទៀតផងអរគុណច្រើនបងប្អូនទាំងអស់គ្នា